នេះមិនមែនអនាគតប្រពន្ធអាហៀងអាជើង style ដាក់យន្តហោះឲ្យដេកតថ្ងៃសែនចូលឆ្នាំចិនណាអ៊ីខុំស្លឆាប់ឆាយឡើងឆ្អិនហើយខ្លួនឯងអត់ទាន់ងើបទៀតម៉ោង6កន្លះឡើយនេះខ្ញុំទៅធ្វើបាបមួយសិនបន្ទាប់ពីដាស់គេហើយមិនថាខៀវភ្នែកឬឈាមច្រមុះក៏អត់ទាន់ដឹងដែរយពេលហ្នឹងស្អប់មនុស្សរំខានអាពេលពងដេកហ្នឹងចាំខ្ញុំថតសកម្មភាពនៅពីក្រៅរូបភាពដែលអ្នកទាំងអស់គ្នាមិនដឹងមកព្រឹកហ្នឹងខ្ញុំ call 11 miss call reaction គេគឺអត់មានអីក្រៅពីចុចបិទទូរស័ព្ទទេអានេះមិនដឹង call ទីប៉ុន្មានហើយបានគេលឺអូចាប់ផ្ដើមចុចបិទបដាបដាហើយ តើលក់ ចូលអាទី2កាន់តកាចកធាក់កធាក់មួម៉ៅចុយម៉ែហើយអូយអាសត្វនេះបេះដាក់បាទនេះមេវគ្គបញ្ចប់អូអេះក្បាលមួយសិនអត់និយាយច្រើនទេបាទបិទលេខយើងហើយជៀនហោះបណ្ដោយវីវ យើងជីងទូកលេងតាមគង្ឃ ថាមើមើហើយពេលគេស្វាងគេឆាតមកយើងបណ្ដោយ អត់បានលើយមិនហ្នឹងខលខលម៉េះ ពេលគេចុះមកមុខគេកញ្ចប់កញ្ចប់ដូចឆ្មាហ្នឹងឯងស្រីហ៎កុំសូវខឹងពេកខឹងទៅបាក់សម្រស់ដូចខ្ញុំប្រុសចឹងក៏ត្រូវថែសម្រស់ដែរទ្រាំបានមុខពិតពីមុនវិញឯងមុនស្ទះចរាចរណ៍លើមុខហ្មងអាហ្នឹងធ្វើច្រើនវិធីហ៎តែអីដែលយើងព្យាបាលប្រចាំថ្ងៃហ្នឹងគឺ skin care ពីមុនខ្ញុំប្រើតែ local brand របស់គេតែឥឡូវសាក local brand របស់ខ្មែរត្រូវជាពិសេសសេរ៉ូម SCG 24ហ្នឹងគឺព្យាបាលទៅលើមុននេះផលិតផលថ្មីជាមួយនឹងម៉ាស់ SCG 24នេះ essence គេច្រើនណាស់ណាគ្រាន់តែបើកមកខ្ទាតចេញហ្មងអានេះមុខខ្ញុំស្ងួតខ្ញុំប្រើម៉ាស់ស្លឹកត្រូវបិទរាល់ថ្ងៃក៏បានបិទមួយថ្ងៃម្លងមួយថ្ងៃក៏បានតាមទឹកលុយវាជួយផ្ដល់សំណើមហើយវាជួយកាត់បន្ថយការរោលឡើងអាមុនទុយទុយឬក៏មុនធំធំចឹងទៅសាច់ម៉ាស់គេទន់ល្អហ្មងអានេះប្រើបានទាំងប្រុសទាំងស្រីហ្នឹងខានបិទហើយមុខសភ្លឺហ្មងអានេះផលិតផលរបស់កូរ៉េនេះអក្សរកូរ៉េប៉ុណ្ណាណីឲ្យទុកបិទរយៈពេល15នាទីអឺតែគ្រប់15នាទីយើងបកវាចេញមកថា essence នៅក្នុងម៉ាស់ហ្នឹងណាបញ្ជូនមកមុខយើងបានល្អមែនទែនប្រើត្រូវឬមិនត្រូវបិទតែម្ដងពីរដងដឹងលទ្ធផលហើយហើយពេលដែលអ្នកទាំងអស់គ្នាប្រើទៅកុំចោលប្រអប់ណាព្រោះក្រុមហ៊ុនគាត់មានការដូរយកសបក10ដូរយកបានថ្មីមួយបើសេរ៉ូមគេនេះគឺខ្ញុំប្រើត្រូវហ្មងជាប្រភេទសេរ៉ូមព្យាបាលស្បែកមុខជួយផ្សះមុខរបួសមិនថាអ្នកទាំងអស់គ្នាទៅតែញិចមុនហើយឬក៏ស្នាមចាស់យើងឃើញស្រកភ្លាមភ្លាមៗពេលដែលយើងប្រើវាហ្មងហើយក្រៅពីហ្នឹងខ្ញុំសង្កេតឃើញថាពីលាបបានមួយរយៈមុខភ្លឺហ្មងណាលើសពីនេះវាជួយបង្រួមរុនរោមយើងទៀត skin care យើងងាយងាយឯងអញ្ចឹងប្រើតែពីរហ្នឹងឲ្យតែជាប់ទៅស្អាតហើយ។